បាទអញ្ចឹងនៅក្នុងលក្ខណៈតិចតកៈរបស់ទោសៈមួយចន្ទិកៈលក្ខណៈមានការកាចជាលក្ខណៈហ្នឹងហើយអញ្ចឹងទោសៈនេះគឺកាចទៅមកណាពាក្យចន្ទិកៈហ្នឹងប្រែថាកាចអញ្ចឹងដែលយើងឃើញមនុស្សថាកាចណាស់តាមពិតនៅក្នុងមនុស្សកាចហ្នឹងវាមានធម៌នាំឲ្យកាចគឺទោសៈទេអត់តែទោសៈលែងកាចស្លូតទៅណែដែលលើកដូចជាពុះអសិរពិសដែលត្រូវគេវាយហើយនឹងរមែងកាចសាហាវយ៉ាងណាទោសៈនេះកាលណាបើមានអារម្មណ៍ដែលត្រូវទាស់ចិត្តមានអារម្មណ៍ដែលត្រូវថ្នាំងថ្នាក់ចិត្តវារមែងកាចដូចជាអសិរពិសដែលត្រូវគេវាយយ៉ាងហ្នឹងហើយវាមានបច្ច័យបើវាដែលនាំឲ្យកាចហ្នឹងណាហ្នឹងហើយនៅសុកសុកក៏មិនមែនចេះតែកាចដែរដោយសារវាមានបច្ច័យមានអារម្មណ៍ហ្នឹងយើងហៅថាមានមនុស្សធ្វើឲ្យកាចដែលសេរពើសនៅសុកសុកក៏វាមិនចេះតែកាចដែរណាអាត្មានៅវត្តអីខែទឹកភ្លៀងអីហ្នឹងតិចទៀតមានណាពុះវែកនៅជុំវិញនេះតិចទៀតភ្លៀងមកឃើញទឹកចាប់ផ្ដើមលិចបដាហើយតែមួយខែអីទៀតហ្នឹងចាប់ផ្ដើមសព្រាតពុះវែកពុះអីហ្នឹងថឹកគាត់អត់មានកន្លែងនៅគាត់មករកក្បែរគាត់លោកហ្នឹងជាក់កែបទួយចិត្តអសេរពឹសមកមិនថឹកតែលោកមិនធ្វើបាបគាត់ក៏អត់មានធ្វើបាបលោកដែរជាងការដើរទៅវាលើជើងក៏មានដើរក្បែរជើងលោកទិញធរក៏មានណែតែចេះប្រាប់លោកឲ្យទាំងខ្លួនឯងហ្នឹងក៏ផ្សាយមេត្តាចិត្តរឿយរឿយទៅបើមិនមានពៀជាមួយវាទេយើងផ្សាយមេត្តាចិត្តទៅវាក៏មិនបៀតបៀនយើងដែរតែបើយើងខោរខើឃើញក្អែបឃើញខ្ទួយឃើញពស់ដេញវាយសម្លាប់វាហ្នឹងហើយវាសងសឹកជាងការសម្លាប់ចំកូនវាសម្លាប់ចំប្តីវាសម្លាប់ចំប្រពន្ធគេប្រពន្ធពស់វែកពស់អីហ្នឹងប្រពន្ធក្អែបអីហ្នឹងគេក៏មានកូនរបស់គេគេមានប្តីប្រពន្ធរបស់គេគេស្រឡាញ់គ្រួសារគេដែរគេបាត់កូនទៅណាតាមរកហ្នឹងហើយហើយក្លិននៃការសម្លាប់ហ្នឹងវាអាចជាឈាមជាអីទៅវាមករកហើយគំនុំកាត់ឡើងវាមិនចងពៀរជាមួយយើងវាខឹងវាស្អប់យើងដែរហើយអ្នកណាសម្លាប់វាមនៅវត្តវាថាលោកហ្នឹងហើយនៅផ្ទះវាថាម្ចាស់ផ្ទះហ្នឹងហើយសម្លាប់កូនអញតាមទៅចឹកដល់ក្នុងផ្ទះអីចឹងទៅហ្នឹងហើយហ្នឹងគឺកុំបៀតបៀនហ្នឹងហើយប្រាប់មិនមែនប្រាប់ឯរៀនផ្សាយមេត្តាចឹងទៅវាមានមកក៏ដេញចេញឲ្យឆ្ងាយចឹងទៅណាហើយនឹងផ្សាយមេត្តាចិត្តឲ្យគាត់ទៅរស់នៅកន្លែងដែលមានសេចក្តីសុខរបស់គាត់ទៅគាត់ក៏មករកចំណីអីចឹងអានឹងយ៉ាងនិយាយថាកណ្ណការប្រៀបធៀបថាចិត្តរបស់យើងហ្នឹងយើងវាកាចសាហាវជាងអសេរពឹសហ្នឹងទៅទៀតបើអសេរពឹសវាមិនចេះតែមកខឹងនឹងយើងទេដោយសារមានហេតុបានវាខឹងវាក្រោធជាមួយយើងហើយអសេរពឹសហ្នឹងមិនដល់ចិត្តកាចរបស់មនុស្សទេណាមនុស្សហ្នឹងកាចជាងអសេរពឹសហ្នឹងទៅទៀតនឹងសត្វទេរឆានខ្លះវាមិនដឹងហ៊ានសម្លាប់
ខ្លាកាចយ៉ាងណាក៏វាមានស៊ីកូនខ្លួនវាក៏វាមិនខាំឪពុកម្ដាយហ្នឹងហើយអាត្មាឃើញវីដេអូមួយនោះដែលខ្លាខ្លាវានៅក្នុងព្រៃកូនតូចណៃជនបរទេសហ្នឹងក៏ឃើញអញ្ចឹងទៅក៏អាណិតកើតយកមកដឹងម៉ែឪនៅណាពួកគេដេញបាញ់ដេញអីទៅវាចោលរត់ចោលកូនតែកូនតូចតូចហ្នឹងវាចាប់គេចាប់មកយកទៅដាក់នៅមួយមេឆ្កែណែខ្លាហ្នឹងវាបើកដោះមេឆ្កែទៅដំបូងវាខ្លាចដែរផ្សំឲ្យបើកទៅដោះគោខ្លះបើកទៅដោះមួយមេឆ្កែខ្លះទៅដល់ពេលវាធំឡើងយូរៗទៅវាធំជាងឆ្កែខ្លាវាធំពូជវាធំធំហ្នឹងហើយវាដឹងគុណឆ្កែដែលឲ្យដោះវាបើកហ្នឹងវាទៅបន្លែងវាទៅឆ្កែហ្នឹងដេញខាំគាត់ក៏គាត់អត់មានទៅខឹងទៅខាំអីវិញទៅផ្ទះក៏មានផ្ទះផងឆ្កែដេញខាំគាត់សុខចិត្តរត់បន្លែងមួយឆ្កែហ្នឹងតែពូបណ្ដោះវានៅមួយមេឆ្កែហ្នឹងហើយវាធំទៅវាគោរពមេឆ្កែដូចម៉ែវាចឹងហ្នឹងហើយអញ្ចឹងមិនថាយើងបណ្ដោះទៅចិត្តកាចនឹងវាទៅជាស្លូតបានខ្លារកាចនឹងក៏វាគង់តែស្លូតចិត្តរបស់យើងដែលកាចប៉ុណ្ណាក៏គង់តែស្លូតបានហើយតែមានការអប់រំទូមានតែចាំមកក្នុងធាតសัตว์របស់មនុស្សដែលយើងឃើញថាកាចសាហាវនឹងក៏វាមានណាវាមានអតោសៈក្នុងនឹងវាមានកាចដោយពេលកាចនឹងនៅពេលតោសៈកើតនឹងឯងណា ទី2វិសัปនៈរសោមានការរសាប់រសល់នេះនឹងកិច្ចរបស់តោសៈហ្នឹងគឺនៅអត់ស្រួលទេញាតិញោមរសាប់រសល់រសេះរសោះក្នុងចិត្តហ្នឹងវាអត់ស្រួលសោះនៅខាងនានាម្នាក់ហ្នឹងគឺវាអត់ស្រួលក្នុងខ្លួនទេហ្មងចិត្តហ្នឹងវារសាប់រសល់ហ្នឹងឯងញាតិញោមសត្វតែមានពិសោធន៍ក្នុងខ្លួនហើយរឿងហ្នឹងសត្វតែមានអាត្មាក៏មានធ្លាប់មានញាតិញោមក៏ធ្លាប់មានចិត្តតោសៈនឹងកើតមកអត់ស្រួលក្នុងខ្លួនទេបើមិនរងាប់វាទេណែដេកមិនលក់សឹងមិនលក់ក្តៅក្រហាយសម្រានមិនលក់រសេះរសោះបំបានជេរបំបានស្តីបំបានថានឹងវាដូចអត់ស្រួលក្នុងខ្លួនតោសៈវាកើតបាក់ទ្រាំហើយបើទ្រាំមិនបានកាន់តែលំបាកដល់តែពេលទ្រាំបានវាស្រួលស្រួលទ្រាំវិញហើយយើងទម្លាប់ទ្រាំវារឿយរឿយទៅណាអត្តណោនិសយៈទេហណរសោវាឬក៏ដុតបំផ្លាញទីអាស្រ័យរបស់ខ្លួនគឺបេះដូងជាងទីអាស្រ័យរបស់តោសៈគឺបេះដូងវាចូលទៅដុតទីអាស្រ័យខ្លួនឯងមានតែតោសៈទេដុតផ្ទះខ្លួនឯងណាដូចមនុស្សតែគាត់មានបញ្ហាផ្លូវចិត្តអញ្ចឹងឬក៏យើងហៅថាមនុស្សប្រស័យប្រសាហ្នឹងគាត់អត់ដឹងគាត់ដុតផ្ទះខ្លួនឯងហ្នឹងហើយមានអ្នកញោមខ្លះគាត់មានកូនមានបញ្ហាហ្នឹងជក់គ្រឿងញៀនទៅបែកថ្នាំហ្នឹងសុំលុយម៉ែអត់បានគំរាមថាបើម៉ែឯងមកឲ្យលុយខ្ញុំទៅជក់ថ្នាំទេដុតផ្ទះម៉ែឯងចោលម៉ែថាបើកូនហៅពាក្យអាក្រក់ណាហ៊ានធ្វើហៅប៉ូលីសមកចាប់ឯងហ្នឹងគ្នាវែងហើយមិនដឹងអត់ប្រយ័ត្នច
ចាក់សាំងដុតទាំងយប់នឹងឯងរត់ចែកជើងគ្នាក៏មករត់តន់ក៏មានអន្តរាយកម្មទាំងអស់នឹងឯងនឹងម៉ែនឹងឪនឹងកូននឹងរត់ហក់លោតទៅផ្ទះមកណាអាហ្នឹងដូចចឹងណាដុតផ្ទះខ្លួនឯងនៅហើយយើងមើលថាតើក្រក្រៃប៉ុណ្ណាមិនដុតគេដុតខ្លួនឯងណាណែដុតផ្ទះអ្នកតីវាអត់អីចម្លែកទេខឹងក្រោតគុំគួនតែនេះមកដុតផ្ទះខ្លួនឯងនៅកើតហើយគេនៅផ្ទះខ្លួនឯងធ្លាប់នៅនឹងដល់គេហ្នឹងទៅដុតផ្ទះខ្លួនឯងចោលណែអាហ្នឹងយើងឧបមាហើយយើងឃើញថាដោយសារអីដែលហ៊ានដុតផ្ទះខ្លួនឯងចោលថាដោយសារខឹងក្រោតសុំលុយម៉ែទិញថ្នាំជក់គ្រឿងញៀនហ្នឹងវាម៉ែនឹងមិនព្រមឲ្យណែសឹងសុខចិត្តដុតលែងបាននៅអ្នកគ្នាតើវាយើងមើលពីតោសៈនេះវាយើងប្រៀបមកគឺថាអត់មានតែឆេះនរណាទេឆេះខ្លួនឯងហ្នឹងឯងអញ្ចឹងពេលដែលខឹងក្រោតគឺដុតខ្លួនឯងបាបខ្លួនឯងធ្លាក់នរកខ្លួនឯងដោយសារតោសៈទី3ទុសនៈបច្ចុប្បន្នថាណោមានការបទុសរាយជាផលហ្នឹងឯងចុងក្រោយហ្នឹងបទ្រុះហ្នឹងឯងទុសនៈដូចអាចមិនអញ្ចឹងអញ្ចឹងចុងក្រោយបទុសរាយទី4អាឃាតវត្ថុបតថាណោមានអាឃាតវត្ថុជាហេតុចិត្តណាអាឃាតវត្ថុទាំង10ហ្នឹងណាមានអីខ្លះ